រុស្ស៊ីប្រកាសថារោងចក្រធម្មពលនុយក្លេអ៊ែរដ៏ធំរបស់ខ្លួននៅខេត្តគូកំពុងប្រឈមមុខនឹងការវិប្រាតដោយកំព្រឹងធំរបស់ហ៊ុយក្រែតក្រសួងការបរទេសរបស់រុស្ស៊ីតាមរយៈអ្នកនាំពាក្យគឺលោកស្រីម៉ារីយ៉ាសាខារូវ៉ាបានផ្ដាំចោទទៅកងទ័ពនៃប្រទេសអ៊ុយក្រែនថាកំពុងតែរៀបចំបកការវិប្រាតទៅលើរោងចក្រធម្មពលនុយក្លេអ៊ែរដ៏ធំរបស់រុស្ស៊ីនៅក្នុងខេត្តគូកដែលនេះបញ្ជាក់តាមការចុះផ្សាយរបស់សារព័ត៌មាននៃប្រទេសរុស្ស៊ី TASS ជាសារព័ត៌មានដែលរត់គ្រប់គ្រងហើយបានចុះផ្សាយកាលពីថ្ងៃទី18សីហាចាប់តាំងពីមានការវាយលុកចូលខាងក្នុងទឹកដីរុស្ស៊ីនៅខេត្តគូកកាលពីថ្ងៃទី6សីហាជាការបាត់បង់បាត់ការដ៏ភ្ញាក់ផ្អើលរបស់កងទ័ពអ៊ុយក្រែនអ៊ុយក្រែនដាក់សម្ពាធខ្លាំងទៅលើទីក្រុងមូស្គូដោយវាយលុកចូលជ្រៅខាងក្នុងទឹកដីខេត្តគូកនៃប្រទេសរុស្ស៊ីហើយបណ្ដាពីនេះវាចូលដល់ដំណាក់កាល13ថ្ងៃហើយអ៊ុយក្រែនបានបាត់បង់បាត់ការវាយយកបានទីដីទីខាងក្នុងខេត្តគូកនេះប្រមាណជាជាង1200គីឡូម៉ែត្រក្រឡាហើយរោងចក្រដ៏ធំមួយនៅក្នុងខេត្តគូកគឺរោងចក្រនុយក្លេអ៊ែរកងទ័ពអ៊ុយក្រែនកំពុងរំកិលចូលដល់ទីនេះហើយជាមួយនឹងការបាញ់ដល់កម្រិតធំសម្ដៅទៅតំបន់រាជផងរុស្ស៊ីប្រកាសថាខ្លួនគេចាប់បាត់រដ្ឋតែការពាររោងចក្រធម្មពលនុយក្លេអ៊ែរនៅតំបន់គូកនោះឲ្យបានរឹងមាំឲ្យប្រមាណថាអ៊ុយក្រែនអាចនឹងវាយប្រហារកំទេចរោងចក្រធម្មពលនុយក្លេអ៊ែររបស់ខ្លួនហើយបង្កើតអានានវិនិច្ឆ័យកម្មធ្ងន់ធ្ងរបំផុតអ៊ុយក្រែនបានបើកការវាប្រាជ្ញាចូលខាងក្នុងនៃទឹកដីរុស្ស៊ីគឺជាលើកដំបូងហើយចាប់តាំងពីសង្គ្រាមលោកលើកទី2បើតាមរំដោះមកថាទ័ពអ៊ុយក្រែនទៅវាយចូលទឹកដីរុស្ស៊ីមានចំនួន10,000នាក់ដែលបំពាក់ដោយកំភ្លើងធំរົບគ្រោះរົບពាក់ដៃរົບដល់ការប្រើប្រាស់អាវុធរបស់សហរដ្ឋអាមេរិកគឺប្រភេទកំភ្លើងធំរ៉ុកេតហ៊ីម៉ាស ទៀតផងក្រុមអ្នកវិភាគផ្នែកយោធានៅពួកបច្ចេកទេសបានដឹងថាទ័ពរបស់អ៊ុយក្រែនដែលលុកលុយខេត្តគូកនៃទឹកដីរបស់រុស្ស៊ីគឺមានប្រមាណជា10,000នាក់ដែលពួកគេអាចជាកម្លាំងសកម្មនិងជាកម្លាំងឆ្នើមរបស់កងទ័ពអ៊ុយក្រែនតែយ៉ាងហោចណាស់គេថាទ័ព10,000នាក់នេះបានឆ្លងកាត់ការវឹកវើពីពួកបច្ចេកទេសផងដែរមុននឹងពួកគេចូលវិលលុកខាងក្នុងទឹកដីរុស្ស៊ីចំណែកឯក្រសួងការបរទេសអ៊ុយក្រែនវិញថ្មីៗនេះបានបញ្ជាក់ថាទីក្រុងគីវមិនមានផែនការដើម្បីចាប់យកទឹកដីរបស់រុស្ស៊ីនោះទេទោះនៅទីណាក៏ដោយនោះគោលដៅគឺថាការពាររុញច្រានគ្រាប់មីស៊ីលរបស់រុស្ស៊ីដែលសម្ដៅវាយប្រហារចូលទៅអ៊ុយក្រែនដូច្នេះការវាយចូលទៅខេត្តគូកនេះគឺមានគោលដៅត្រឹមតែចាប់យកទីតំបន់ត្រនប់តែប៉ុណ្ណោះការពារប្រឆាំងនឹងការវាយប្រហារដោយគ្រាប់មីស៊ីលបានចេញពីខាងក្នុងទឹកដីរុស្ស៊ីចូលទៅតំបន់មួយចំនួននៅក្នុងទឹកដីនៃប្រទេសអ៊ុយក្រែនដូចជាតំបន់ខាគីវជាដើមនេះយោងតាមការចុះផ្សាយរបស់បណ្ដាញផ្សាយព័ត៌មាន MSN ចុះផ្សាយកាលពីខែទី18តែហានុបានដឹងថារដ្ឋាភិបាលក្រុងគីវចាប់ផ្ដើមវាយប្រហារចូលទៅតំបន់នៃរោងចក្រធម្មពលអ៊ុយក្រែនបារុស៊ីនៅក្នុងខេត្តគូកនោះបណ្ដាបណ្ដាហើយអ្នកនាំពាក្យសម្រាប់ក្រសួងការបរទេសរុស្ស៊ីលោកស្រីសាខារូវ៉ាបានបញ្ជាក់បន្ថែមថារោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងខេត្តគូកនោះយឺមានចំណាយ20ម៉ាយគេខណ្ឌលេខនៃទីរងខេត្តរបស់ខេត្តគូកខេត្តគូកក្នុងទឹកដីនៃប្រទេសរុស្ស៊ីមានផ្ទៃដី73,000គីឡូម៉ែត្រក្រឡា
មានប្រជាជនជាង1លានសែនអ្នកលោកស្រីអ្នកនាំពាក្យក្រសួងការបរទេសនៃប្រទេសរុស្ស៊ី Maria Zakharova បានអំពាវនាវដល់អង្គការអន្តរជាតិជាពិសេសគឺអង្គការសហប្រជាជាតិនិងភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិ IAEA ត្រូវចេញសេចក្តីថ្លែងការណ៍ថ្កោលទោសជាបន្ទាន់ចំពោះអ៊ុយក្រែនដែលកំពុងបើកប្រតិបត្តិការដោយកងទ័ពរបស់ប្រទេសនេះវាយប្រហារចំដាច់ទៅលើតំបន់នៃរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងខេត្តគួកហើយត្រូវទាមទារអធិការការពារសវត្ថិភាពចំពោះរោងចក្រធម្មពលនុយក្លេអ៊ែរនេះឲ្យបានខ្ពស់បំផុតដែលលោកស្រីក្រុមមានថាបើរោងចក្រនេះរងការវាយប្រហារវិជាគោលដៅភេរវកម្មរបស់អ៊ុយក្រែនទោះយ៉ាងណាមិនទាន់ចម្លើយផ្លូវការណាមួយពីទីក្រុងគីវចំពោះការដែលវាមានក្រុមឡានចោតអ៊ុយក្រែនថាកំពុងមានផែនការដើម្បីកំទេចរោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីដែលខិតនៅក្នុងខាត់គុកនៅមិនទាន់ឆ្លោយនៅឡើយនោះទីលោកស្រីអ្នកនាំពាក្យក្រសួងការបរទេសរុស្ស៊ីសាខារវ៉ាបានចោទថាថាកុមារជាតិត្រូវតែទទួលខុសត្រូវព្រោះថាអ៊ុយក្រែននៅពេលនេះប្រកបតែរដ្ឋផែនការដើម្បីកំទេចរោងចក្រធម្មពលនុយក្លេអ៊ែររបស់រុស្ស៊ីនៅក្នុងខាត់គុកនេះហើយព្រោះរបបណាស៊ីនៅក្រុងគីវមានពួកបច្ចាំប្រទេសនៅពីក្រោយសហរដ្ឋអាមេរិកក្រុមបច្ចាំប្រទេសសាប៊ីអឺរ៉ុបសត្វតៃជាប្រទេសផ្ដល់ជំនួយយោធាទៅឲ្យអ៊ុយក្រែនជាប្រទេសដែលត្រូវរំរត់ថាវិបាកក្រុងគីវយ៉ាងខ្លាំងចាប់តាំងពីរុស្ស៊ីលើកទ័ពលុកលុយប្រទេសអ៊ុយក្រែនលើខែកុម្ភៈឆ្នាំ2022មកព្រោះយ៉ាងណាការពិធីសាយសម្រាប់ប្លីសទីភ្នាក់ងារធម្មពលអាតូមិកអន្តរជាតិ IAEA បានចេញសេចក្តីថ្លែងការណ៍បើកដាក់ការព្រួយបារម្ភយ៉ាងខ្លាំងចំពោះសវត្ថិភាពរោងចក្រធម្មពលនុយក្លេអ៊ែររបស់អ៊ុយក្រែននៅតំបន់សាប៉ូរីសៀដែលអាចនឹងត្រូវបាញ់កំទេចដោយការវាយប្រហារគ្នារវាងកងទ័ពរុស្ស៊ីនិងកងទ័ពអ៊ុយក្រែននៅទីនោះអង្គការធម្មពលនុយក្លេអ៊ែរអន្តរជាតិនេះបានទាមទារឲ្យរុស្ស៊ីនិងអ៊ុយក្រែនត្រូវបញ្ជាឲ្យបានការវាយប្រហារណាមួយទៅលើរោងចក្រធម្មពលនៅតំបន់សាប៉ូរីសៀជារោងចក្ររបស់ប្រទេសអ៊ុយក្រែននោះអ៊ុយក្រែនក៏ធ្លាប់ដឹងទៅអង្គការសហប្រជាជាតិផងដែរថារុស្ស៊ីក៏មានផែនការកំទេចរោងចក្រធម្មពលរបស់ខ្លួននៅតំបន់សាប៉ូរីសៀភាគខាងត្បូងប្រទេសអ៊ុយក្រែនផងដែរសេចក្តីរាយការណ៍ពីទីក្រុងមូស្គូបានដឹងថាកងទ័ពរុស្ស៊ីបានដាក់ពង្រឹងការការពារយ៉ាងរឹងមាំនៅតំបន់នៃរោងចក្ររបស់ខ្លួនគឺរោងចក្រនុយក្លេអ៊ែរនៅក្នុងខេត្តគោកនេះហើយការដាក់ពង្រីកកងទ័ពយ៉ាងច្រើនដើម្បីការពារការវាយលុករបស់កងទ័ពអ៊ុយក្រែនតែស្នៅកំភ្លើងកំពុងតែក្លាក់ក្បែរនឹងចូលតំបន់នៃរោងចក្រនុយក្លេអ៊ែររបស់រុស្ស៊ីនោះបាត់ដាបានហើយនៅពីនេះសូមជម្រាបថារោងចក្រនុយក្លេអ៊ែរគឺស្ថិតនៅចម្ងាយ40គីឡូម៉ែត្រមកខាងនៃទន្លេស៊ីអ៊ីមដែលទន្លេស៊ីអ៊ីមនេះត្រូវបានកងទ័ពអ៊ុយក្រែនវាយកាន់កាប់បាននៅផ្នែកមកខាងរបស់ទន្លេនេះរួចទៅហើយកាលពីថ្ងៃទី16សីហាស្ពានដ៏ធំមួយឆ្លងកាត់ទន្លេនេះត្រូវកងទ័ពអ៊ុយក្រែនវាយកាត់ផ្តាច់បំបាក់រួចទៅហើយដោយគ្រាប់មីស៊ីលរ៉ុកេតទីម៉ាស់ជំនួយរបស់សហរដ្ឋអាមេរិកចម្ងាយដី40គីឡូម៉ែត្រពីទន្លេស៊ីអ៊ីមដែលកងទ័ពអ៊ុយក្រែនបោះទីតាំងនៅក្រុមមកខាងរបស់ទន្លេនេះរួចទៅហើយនោះគឺគ្រាប់រ៉ុកេតទីម៉ាស់ជំនួយរបស់អាមេរិកទៅអ៊ុយក្រែននោះវានឹងអាចបាញ់ដល់រោងចក្រនោះយ៉ាងងាយបំផុតរោងចក្រនៅក្នុងខេត្តគោកនេះវាជារោងចក្រដ៏ធំបំផុតរបស់រុស្ស៊ីក្នុងចំណោមរុស្ស៊ីមានរោងចក្រធម្មពលនុយក្លេអ៊ែរចំនួន3នៅទូទាំងប្រទេសរុស្ស៊ីរោងចក្រធម្មពលនុយក្លេអ៊ែរនៅក្នុងខេត្តគោកនេះវាផ្ដល់ចរន្តអគ្គិសនីដល់ទូទាំងខេត្តគោកនិងចូលទៅដល់ខេត្តបេកឡូតខេត្តប្រេឌីជាតនិងតំបន់រូស្តៅនៃខាងក្នុងទឹកដីរុស្ស៊ីទៀតផងចំណែកឯអ៊ុយក្រែនមានរោងចក្រធម្មពលនុយក្លេអ៊ែរធំជាងគេបំផុតហើយធំជាងគេនៅអឺរ៉ុប
ត់នោះគឺនៅក្នុងតំបន់សាពរិសៀរោគចាក់នេះកំពុងគ្រប់គ្រងក្នុងដៃរបស់កងទ័ពរុស្ស៊ីអ្នកជំនាញនៅអ្នកវិភាគមើលឃើញថាអ៊ុក្រែនទំនងនឹងចាប់យករោគចាក់គុកនៅក្នុងខេត្តគុកនេះដើម្បីប្រយោជន៍តថ្លៃចំពោះរុស្ស៊ីដែលកំពុងគ្រប់គ្រងរោគចាក់របស់ខ្លួននៅក្នុងតំបន់សាពរិសៀ។